បើសិនយើងចង់ដើរតាមផ្លូវរបស់ព្រះយេស៊ូវតើយើងធ្វើយ៉ាងដូចម្ដេចឲ្យដូចព្រះអង្គខ្ញុំជាពន្លឺក្នុងបាទជម្រាបសួរបងប្អូនអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះយើងបានស្ដាប់ព្រះបន្ទូលរបស់ព្រះយេស៊ូវដែលជាចំណែកមួយនៅក្នុងធម្មទេសនារបស់ព្រះអង្គនៅលើភ្នំព្រះយេស៊ូវបានបង្ហាញធម្មទេសនានៅលើភ្នំចាប់ពីម៉ាថាយចំពោះទី5តើបាទហើយម៉ាថាយចំពោះទី5នេះមានការណែនាំការបង្រៀនល្អល្អរបស់ព្រះយេស៊ូវច្រើនណាស់បងប្អូនបងប្អូនទៅតាមដានអានបាទហើយយើងចាប់ផ្ដើមតាមពិតពីព្រះលើនៃសុភមង្គលហើយថ្ងៃនេះព្រះអង្គបានស្តង់ដារមួយនៅរបស់គ្រីស្ទបិសាក់ជាស្តង់ដារមួយដែលធ្វើឲ្យគ្រប់បរិស័ទនឹងផ្លែកឬក៏ខុសពីប្រជាជនទូទៅបាទបងប្អូនយើងដឹងហើយរឿងរបស់ថ្ងៃនេះគឺព្រះអង្គបានបង្រៀនរបស់យើងគឺការស្រឡាញ់ខ្មាំងសត្រូវការស្រឡាញ់ខ្មាំងសត្រូវនឹងមិនមែនជារឿងងាយស្រួលទេបងប្អូនប៉ុន្តែជារឿងមួយដែលយើងអាចធ្វើបានហើយយើងជាមនុស្សយើងជាគ្រប់បរិស័ទក៏យើងអាចធ្វើបានដែរប៉ុន្តែហេតុអ្វីពិបាកសម្រាប់យើងដោយសាររឿងនេះយើងជួបនឹងជាមួយទំលាប់នៃរបបមនុស្សនៅក្នុងសង្គមទូទៅដែលជាស្តង់ដាររបស់លោកីតែស្តង់ដាររបស់ព្រះយេស៊ូវគឺចង់ឲ្យយើងស្រឡាញ់អ្នកដែលធ្វើបាបយើងអ្នកដែលជាសត្រូវរបស់យើងដែរបងប្អូនជាទីស្រឡាញ់នៅក្នុងព្រះបន្ទូលថ្ងៃនេះជួយយើងមែនតើដើម្បីឲ្យយើងរិះគិតថាបើសិនយើងចង់ដើរតាមផ្លូវរបស់ព្រះយេស៊ូវតើយើងធ្វើយ៉ាងដូចម្ដេចឲ្យដូចព្រះអង្គព្រះបន្ទូលនៅថ្ងៃនេះចង់នៅចង់ក្រោយបាននិយាយថាចូលជាមនុស្សគ្រប់លក្ខណាព្រះបិតាជាគ្រប់លក្ខយ៉ាងណាយើងក៏ត្រូវគ្រប់លក្ខដូចព្រះបិតាយ៉ាងនោះដែរបាទបងប្អូនពិតមែនយើងជាមនុស្សជាការយើងអាចអានថាយើងមិនអាចធ្វើបានទេមិនដោយសារយើងមិនមែនព្រះប៉ុន្តែយើងមានចំណែកមួយរបស់ព្រះជាម្ចាស់ហើយយើងមានកំណត់យើងមានអ្វីៗល្អល្អដែលយើងអាចកែប្រែយើងបានដូច្នេះការស្រឡាញ់កម្លាំងសត្រូវណាពិតមែនយើងត្រូវមានកត្តាច្រើនតែយើងអាចធ្វើបានទីមួយបងប្អូនត្រូវការពេលវេលាអានេះជារឿងពិតមែនដែលដើម្បីឲ្យយើងមានពេលវេលាដើម្បីគិតនិងកែប្រែទីពីរយើងត្រូវការលើកលែងទោសឲ្យគេជាមុនសិនកម្លាំងសត្រូវជាអ្នកដែលធ្វើឲ្យយើងពិបាកធ្វើឲ្យបាបតែអ្វីយើងអាចធ្វើបានគឺយើងលើកលែងទោសឲ្យគេអត់ចង់គំនុំអត់ចង់ធ្វើបាបគេវិញទី3បងប្អូនអាចចាប់ផ្ដើមណាអធិដ្ឋានសម្រាប់គាត់អធិដ្ឋានឲ្យយើងនិងឲ្យគាត់មានការសម្រុះសម្រួលជាមួយគ្នាឬក៏យើងមានភាពក្តីសោកសោកសៅនៅក្នុងចិត្តបាទនេះជាលទ្ធផលមួយដែលនៃការលើកឡើងទុកឲ្យឬក៏ការស្រឡាញ់ខ្មាំងសត្រូវគឺធ្វើឲ្យយើងមានក្តីសោកសៅនៅក្នុងចិត្តរបស់យើងហើយក្រោយមកបងប្អូនអាចមានជំហានអាចដើរទៅសម្រុះសម្រួលនិយាយជាមួយគ្នាហើយដើម្បីបង្ហាញការទឹកចិត្តនៃការលើកឡើងទុកគ្នាទៅវិញទៅមកអានេះគឺកាយវិការនៃខាងក្រៅយើងត្រូវតែធ្វើដែរបាទពេលណាយើងធ្វើរបៀបនេះហើយបងប្អូនហាក់ដូចជាមានសេរីភាពស្លាស់អត់មានអ្វីធ្ងន់នៅក្នុងចិត្តទៀតទេហើយពេលនោះបងប្អូនត្រូវដឹងថាយើងត្រូវការកម្លាំងពីព្រះជាម្ចាស់ជួយដែរដូច្នេះបងប្អូនធ្វើអីទៀតយើងសង្ឃឹមយើងមានចិត្តមេត្តាករុណាឲ្យគាត់ត្រាចិត្តជាបុត្រធីតាដូចទៀងដែរឲ្យគាត់មានចិត្តលើកលែងទោសឲ្យគាត់មានចិត្តដូចព្រះជាម្ចាស់ដូចទៀងដែរបាទដូច្នេះវាត្រូវការពេលវេលាត្រូវការជំនាញនីមួយនីមួយសម្រាប់បងប្អូនទៅពុកគឺថាយើងអាចធ្វើបានប៉ុន្តែត្រូវការការហ្វឹកហាត់ចិត្តរបស់យើងការជំរិតចិត្តកំណត់របស់យើងបាទសូមឲ្យព្រះបន្ទូលថ្ងៃនេះជួយបងប្អូនដើម្បីឲ្យយើងជាគ្រីស្ទបិសាទយ៉ាងពិតប្រាកដតាមស្តង់ដាររបស់ព្រះយេស៊ូវសូមព្រះជាម្ចាស់ប្រទានពរអស់បងប្អូននិងសូមឲ្យបងប្អូនមានការស្រឡាញ់ខ្មាំងសត្រូវលើកលែងទោសឲ្យគេដោយចិត្តអំណរផងសូមអរគុណ